ប្រធានថាបតីដូណាល់ ត្រាំសង្គ្រាមថៃកម្ពុជាកំពុងមានមនុស្សស្លាប់រឿងបែបនេះមិនគួរកាត់ឡើងទេយើងនឹងដោះស្រាយវាតាមរយៈសេចក្តីថ្លែងការណ៍ក្នុងសេតវិមានកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2025ប្រធានាធិបតីដូណាល់ ត្រាំនិយាយថាសង្គ្រាមរវាងកម្ពុជានិងថៃកំពុងមានមនុស្សស្លាប់រឿងបែបនេះមិនគួរកាត់ឡើងទេយើងនឹងចូលដោះស្រាយសង្គ្រាមនេះលោកដូណាល់ ត្រាំថ្លែងក្នុងន័យដើមយ៉ាងដូចនេះថាសូមអរគុណច្រើនយើងមានកិច្ចសន្ទនាដ៏ល្អកាលពីម៉ោង1មុននេះជាមួយនឹងបណ្ដាមេដឹកនាំអឺរ៉ុបភាគច្រើនក្នុងចំណោមពួកគេមានជាប់ពាក់ព័ន្ធនឹងសង្គ្រាមជាមួយរុស្ស៊ីនិងអ៊ុយក្រែនយើងបានពិភាក្សាគ្នាយ៉ាងវែងអន្លាយហើយមានរឿងជាច្រើនមួយទៅហាក់ដូចជាដំណើរការល្អប៉ុន្តែយើងបាននិយាយគ្នាតាំងពីយូរមកហើយវាជារឿងដ៏ពិបាកដូចអ្នកទាំងអស់គ្នាបានដឹងយើងបានដោះស្រាយបញ្ចប់សង្គ្រាមចំនួន8ហើយមានសង្គ្រាមមួយកំពុងមានបញ្ហាបន្តិចបន្តួចកាលពីម្សិលមិញនេះគឺរវាងកម្ពុជានិងថៃតែយើងនឹងដោះស្រាយវាមានមនុស្សកំពុងស្លាប់និងរឿងបែបនេះមិនគួរកាត់ឡើងទេហើយសូមកោតសរសើរដល់ពួកគេដែលកំពុងធ្វើការដោះស្រាយចំនួននេះ